បាទរនាំងដែកហើយថ្មមកផ្ទាំងភូមិបាទទៅធ្លាក់ចូលទៅក្នុងបងប្អូនប្រិមិត្តបាទហើយយើងមិនដឹងថាគាត់បើកក្នុងស្ថានភាពបែបណាទេបងប្អូនប្រិមិត្តហើយនៅក្នុងហេតុការណ៍នេះគឺមិនមានអ្នកណាម្នាក់រងរបួសនោះទេអញ្ចឹងគាត់ចេញពីសាលាមកបងអានេះតាមលើសសូមបងមានប្រសាសន៍ពីសាលាបាទហើយឡាននេះទៅទិញទៀតគាត់ទៅទិញឡានគាត់អត់ទៀតទេគាត់ជាបើកទៅហើយហ្នឹងជាតិតិចចេះតិចដល់បែបហ្នឹងជាគាត់ស្រឡំជន់ប្រាំងហើយជន់ប្រាំងដល់ប្រាំងមកបាទចេញពីសាលាមកហ្មងបាទមុនពេលកើតហេតុយកតាមប្រភពព័ត៌មានពីបងប្អូនប្រជាពលរដ្ឋហ្នឹងថារថយន្តហ្នឹងទើបតែតិញហើយក៏អត់ចេះបើកហើយផ្ញើនៅសាលានេះសាលារៀនហើយក៏ចេញពីសាលាមកលឹងវ៉ាវមកភ្លុចបាទបាទជន់ប្រាំងថាគេជន់ប្រាំងទៅស្រឡំជន់ក្រាបបន្ថែមបាទម៉ាំងភ្លុចហើយសំណាងបងប្អូនអើយបាទសំណាងដែលគាត់មិនប៉ះពីអីបងប្អូនប្រជាពលរដ្ឋទេបាទហើយគ្រាន់តែរងការខូចខាតដូចជារនាំងថ្មនេះធ្លាក់ចូលទៅក្នុងទឹកមួយហើយនឹងរនាំងដែកនេះតែម្ដងបាទហើយបកកាភ្ញាក់អើលតែដល់បងប្អូនប្រជាពលរដ្ឋយើងបាទលោកកំពុងតែចោមរួមមើលបងប្អូនប្រិមិត្តបាទនេះយើងឃើញទេបាទបាទបងប្អូនប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីបាទរថយន្តកូឡាមួយគ្រឿងគឺបើកធ្លាក់ចូលបលាយលូទឹកស្អុយបែរមានទីតាំងបាទស្ថិតនៅបាទកែងនឹងផ្លូវ386និងផ្លូវ105នេះតែម្ដងលូទឹកស្អុយក្នុងខណ្ឌបឹងអេកងរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី28បាទព្រឹកថ្ងៃទី28ខែកញ្ញាឆ្នាំ2024យើងនេះបងប្អូនប្រិមិត្តអ៊ំអត់មានអ្នករងរបួសអីអ៊ំអត់ទេអត់ទេអ៊ំមានអ្នករងរបួសអីអ៊ំបងបើកណែឯងមេប៉ោះបើកណែស្អីផោផោមេប៉ោះមេប៉ោះចឹងបាទធ្លាក់ចូលទឹកបលាយតែម្ដងបងប្អូនប្រិមិត្តបាទយើងឃើញនេះបាទបានកាត់ហាត់ចូលដាំបាទទីតាំងកាត់ហាត់គឺនៅផ្លូវ105កែងនៅផ្លូវ386ក្នុងខណ្ឌបឹងកងរាជធានីភ្នំពេញបងប្អូនប្រិមិត្តបាទរថយន្តកូឡាមួយគ្រឿងបាទលាក់ចូលដាំក្បាលចូលបលាយលោកតសុយទាំងព្រឹកព្រលឹមតែម្ដងបង្កការភ្ញាក់ផ្អើលទៅដល់បងប្អូនប្រជាពលរដ្ឋយើងបាទហើយឥឡូវនេះរថយន្តស្ទូចបានចុះមកដល់គោលដៅកន្លែងកើតហេតុដើម្បីស្ទូចយករថយន្តខាងលើនេះហើយតាមការបញ្ជាក់បឋមហ្នឹងគឺมันមានអ្នករងរបួសទេហើយយើងមិនដឹងថាមូលហេតុអីធ្លាក់ដុំថ្មរនាំងថ្មមកដុំទៀតបងប្អូនបាទបាទរនាំងដែកហើយថ្មមកផ្ទាំងភូមិបាទទៅធ្លាក់ចូលទៅក្នុងបងប្អូនប្រិមិត្តបាទហើយយើងមិនដឹងថាគាត់បើកក្នុងស្ថានភាពបែបណាទេបងប្អូនប្រិមិត្តហើយនៅក្នុងហេតុការណ៍នេះគឺมันមានអ្នកណាម្នាក់រងរបួសនោះទេបាទគ្រាន់តែរងការខូចខាតរនាំងប្រកាន់ដៃលូ105បាទហើយនឹងផ្ទាំងថ្មតែប៉ុណ្ណោះហើយទីតាំងកើតហេតុគឺនៅផ្លូវ386កាយនឹងផ្លូវ105បងប្អូនប្រិមិត្តបាទក្នុងខណ្ឌបឹងកងរាជធានីភ្នំពេញប
បាទទីតាំងកើតហេតុហ្នឹងគឺនៅក្នុងសង្កាត់បឹងឯកងទី3បាទខណ្ឌបឹងឯកងរាជធានីភ្នំពេញបងប្អូនប្រិមិត្តបាទធ្លាក់ចូលទឹកបលាយនឹងព្រឹកព្រលឹមតែម្ដងបាទយើងឃើញហើយបាទបាទបុករនាំងថ្មបាទហាក់ដូចជាអូនេះបងប្អូនប្រិមិត្តបាទរនាំងដៃហ្នឹងធ្លាក់ចូលក្នុងទឹកតែម្ដងសួរបងអ្នកបើកបងហ្នឹងបើស្រីបងខ្ញុំហត់ដល់ដែរបាទខ្ញុំទំនេះដែរបាទបាទយើងឃើញឯសំណាងមែនតែនបាទដាំក្បាលចូលក្នុងលូទឹកស្អុយបាទផ្លូវ105នេះតែម្ដងបាទហើយទីតាំងកើតហេតុហ្នឹងគឺនៅផ្លូវលូ105បាទកែងនឹងផ្លូវ386បាទក្នុងសង្កាត់បឹងកងទី3ខណ្ឌបឹងកងរាជធានីភ្នំពេញហើយមុនពេលកើតហេតុក៏យើងអត់ដឹងថាគាត់បើកបោក្នុងទឹកដៅពីណាទៅណាទេបាទហាក់បានមកដល់ចំណុចហ្នឹងបាទបុករនាំងថ្មធ្លាក់ចូលក្នុងទឹកភ្លុចបាទហើយប្រកាន់ដៃដៃនេះបាទវាបាទធ្លាក់ចូលទឹកជាមួយនឹងរថយន្តកូឡាខាងលើនេះបាទហើយអ្នកបើកបោជាបរិសុទ្ធបងប្អូនប្រិមិត្តបាទបាទឥឡូវនេះកំពុងតែធ្វើការស្ទូចយករថយន្តខាងលើនេះយកចេញវិញបងប្អូនប្រិមិត្តទូទាំងអ្នកជនបង្កការភ្ញាក់ផ្អើលបាទទៅដល់បងប្អូនប្រជាពលរដ្ឋយើងកំពុងតែចោមរួមមើលយ៉ាងច្រើនកកកតែម្ដងបងប្អូនប្រិមិត្តបាទបាទសំណាងមែនតែនបងប្អូនបាទมันមានអ្នកណារងពុយទេបាទក៏រងការខូចខាតរថយន្តក៏ដូចជារនាំងថ្មបាទខាងបលាយមាត់លូទឹកស្អុយតែម្ដងបាទគឺនៅផ្លូវ105បាទកែងនឹងផ្លូវ386បងប្អូនប្រិមិត្តបាទទាំងព្រឹកព្រលឹមតែម្ដងបាទហើយបកការភ្ញាក់ផ្អើលបាទហើយយ៉ាងខ្លាំងទៅដល់បងប្អូនប្រជាពលរដ្ឋបាទទាំងក្មេងទាំងចាស់បាទកំពុងតែចោមរោមមើលខាងលើនេះបាទករណីគ្រោះថ្នាក់ចរាចរណ៍បាទមុនពេលកើតហេតុយោងតាមប្រភពព័ត៌មានពីបងប្អូនប្រជាពលរដ្ឋហ្នឹងថារថយន្តហ្នឹងទើបតែទិញឯងហើយក៏អត់ចេះបើកហើយផ្ញើនៅសាលានេះសាលាហៀនហើយក៏ចេញពីសាលាមកលឹមវ៉ាវមកភ្លុចបាទបាទជន់ប្រាំងថាគេជន់ប្រាំងទៅសឡំជន់ក្រាបបន្ថែមបាទម៉ាំងភ្លុចហើយសំណាងបងប្អូនអើយបាទសំណាងដែលគាត់មិនប៉ះពីអីបងប្អូនប្រជាពលរដ្ឋទេបាទហើយគ្រាន់តែរងការខូចខាតដូចជារនាំងថ្មនេះធ្លាក់ចូលទៅក្នុងទឹកមួយហើយនឹងរនាំងដែកនេះតែម្ដងបាទហើយបកកាភ្ញាក់ផ្អើលតែដល់បងប្អូនប្រជាពលរដ្ឋយើងបាទលោកកំពុងតែចោមរោមមើលបងប្អូននៅប្រិមិត្តបាទនេះយើងឃើញទេបាទបាទមុនពេលកើតហេតុយើងខ្ញុំសូមជម្រាបនឹងបញ្ជាក់ជូនដល់ការគាត់ទំតែតែញរថយន្តកូឡាខាងលើនេះគាត់ផ្ញើនៅក្នុងសាលារៀនហើយគាត់អត់សូវចេះបើកបាទដល់ពេលអញ្ចឹងទៅទើបតែរៀនបើកបាទចេញវ៉ាវពីសាលាមកភ្លុចបុកប្រណាំងថ្មនៅផ្លូវ105ហ្នឹងលាក់ចូលបលាយទឹកតែម្ដងបាទបាទបាទឲ្យសំណាងមែនតើបងប្អូនប្រិមិត្តបាទចឹងគាត់ចេញពីសាលាមកបងអានេះតាមលើសុំបងមានប្រសាសន៍ពីសាលាបាទហើយឡាននេះទៅទិញទៀតគាត់ទៅទិញឡានគាត់អត់ចេះទេគាត់ចេះបើកត្រូវហើយហ្នឹងចេះតិចតិចចេះតិចតិច
តើបែបជាគាត់ស្រឡំជន់ប្រាំងហើយជន់ប្រាំងទៅក្រាមកបាទចេញពីសាលាមកហ្មងជាប់ពេលឥឡូវគេនេះឡើងវិញបាទមុនពេលកាត់ហេតុហ្នឹងបាទបរិសខាងលើហ្នឹងគាត់បានផ្ញើរថយន្តនៅក្នុងសាលារៀននេះហើយគាត់បើកចេញពីក្នុងសាលាមកបាទហើយរថយន្តគាត់ទើបតែទិញបាទហើយអត់សូវចេះបើកទៀតមកស្ទុយមកបាទសំងាងមែនទែនដែលมันប៉ះពៀទៅដល់បងប្អូនប្រជាពលរដ្ឋយើងបាទធ្លាក់ចូលក្នុងទឹកតែឯងតែម្ដងបណ្ដាលឲ្យរនាំងដៃហ្នឹងបាក់ក៏ដូចជាថ្មមួយទាំងធំហ្នឹងគឺធ្លាក់ចូលទៅក្នុងទឹកតែម្ដងបាទឥឡូវនេះរថយន្តស្ទូចបាទកំពុងធ្វើការស្ទូចយករថយន្តខាងលើនេះចេញបាទពីក្នុងទឹកបលាយទឹកសុយនេះបងប្អូនប្រិយមិត្តបាទពីក្នុងបលាយលូទឹកសុយហើយយើងឃើញសំណាងមក50000សំណាងបើសិនណាមានម៉ូតូមានអីបាទឬក៏នេះវិញបាទប្រហែលជាអាចគៀបនឹងរនាំងថ្មហ្នឹងបាក់ដៃបាក់ជើងទៀតបាទតែអ្នកបើកបតអីបាទនឹងទឹកទូហ៊ីតហ៊ីតបាទអត់ទូយើងចេញរួចផងបងប្អូនបាទបាទអរគុណប្រិយមិត្តទូរទស្សន៍អ្នកជនជាទីមេត្រីដែលលោកកំពុងតែធ្វើការទស្សនានិងការផ្សាយរបស់ក្រុមការងារវិទ្យុដែលមានខ្ញុំបាទលោកចិត្តកំពុងតែធ្វើសេចក្តីរាយការណ៍និងជម្រាបជូននៅគណៈវេលាព្រឹកថ្ងៃទី28ខែកញ្ញាឆ្នាំ2024នេះគឺមានករណីបុរសម្នាក់បើករថយន្តកូរ៉ូឡាយកចេញពីកន្លែងផ្ញើនៅក្នុងសាលារៀនជ័យជំនះហើយរថយន្តរបស់គាត់នេះទើបតែទិញហើយគាត់ចេះបើកតិចៗផងបាទប្រហែលជាគាត់ជន់ប្រាំងបាទសឡំទៅជន់ហ្គែថែមផុសស្ទុយមកបុកជាមួយនឹងរនាំងថ្មដាក់ខាងបលាយមាត់លូទឹកស្អុយ105ដែលមានទីតាំងស្ថិតនៅកែងនឹងផ្លូវ386ក្នុងសង្កាត់បឹងកងទី3ខណ្ឌបឹងកងរាជធានីភ្នំពេញសំណាងមហាសន្តិសំណាងនៅក្នុងហេតុការណ៍ករណីខាងលើនេះមិនបណ្ដាលឲ្យអ្នកណាម្នាក់រងរបួសនោះទេបាទគ្រាន់តែរងការខូចខាតរថយន្តនិងរនាំងដែកក៏ដូចជាថ្មផ្ទាំងធំធ្លាក់ចូលទៅក្នុងទឹកបលាយលូទឹកសុយនេះតែម្ដងហើយបង្កមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបាទបាទយ៉ាងខ្លាំងតែម្ដងហើយឥឡូវនេះរថយន្តស្ទូចបានមកដល់គោលដៅកន្លែងកើតហេតុដើម្បីធ្វើការស្ទូចយករថយន្តខាងលើនេះលើកស្រង់យកមកលើកគោកវិញបាទបាទអរគុណប្រិយមិត្តដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការចូលតាមដានរាល់ព័ត៌មានវិទ្យុបាទយើងខ្ញុំសូមលំអងកាយនិងបិទបញ្ចប់ការផ្សាយតាមនេះរាល់ពាក្យពេចន៍ដែលកាយវិការត្រង់មកការណាមួយមិនសមរម្យសូមប្រិយមិត្តមេត្តាខន្តីនិងអភ័យទោសដល់យើងខ្ញុំផងព័ត៌មានលំអិតនិងវិវត្តយ៉ាងណាមួយទៀតចំពោះករណីខាងលើនេះយើងខ្ញុំនឹងធ្វើសេចក្តីរាយការណ៍ជាបន្តទៀតនៅពេលក្រោយសូមអរគុណសូមគោរពលា